ទឹកដៃពិតជាឡូយមែនតើបងប្អូនអើយទឹកដៃអែមែនតើហ្មងនៅខាងចុងភៅចិនហ្នឹងបងប្អូនអូបោះឡើងលើត្រង់គ្មានឲ្យខុសតំណងមែនតើតោះបងប្អូនទៅមើលទាំងអស់គ្នាការលក់ដូរនៅខាងប្រទេសចិននេះមើលឈូកអាំងគេបងប្អូនអើយដាក់នៅនឹងប៉ុណ្ណានេះបងឈូកនេះចូល100គីឡូជាងបើសិនជានៅរស់បងប្អូនណាអានេះឈូកខ្វៃបងប្អូនអូតំណងមែនតើអានេះកន្លែងស៊ុបគេកន្លែងឆ្នាំងស៊ុបជាតិបងប្អូនអើយនេះស៊ុបមាន់អូទឹកស៊ុបគេតំណងមែនតើគេដាក់ឆ្នាំងយ៉ាងបងប្អូននេះមើលសាច់បងប្អូនមកកុំឲ្យខកខានកន្លែងនេះបងប្អូនណាចាំខ្ញុំដាក់ទីតាំងកន្លែងផ្សារគេឲ្យបងប្អូនមើលនេះនំគេដុតក្តៅក្តៅភ្លាមភ្លាមអូតំណងមែនតើអឺខ្ញុំបើកបាវីដេអូនេះខ្ញុំនឹងឲ្យបងប្អូនមើលរបៀបលក់អីប្លែកប្លែកហើយតំណងមែនតើបងប្អូនដែលស្រុកខ្មែរយើងអត់ទាន់សូវមានទេបងប្អូនណាអាចនឹងមានប៉ុន្តែមានភាគតិចអញ្ចឹងបងប្អូនអាចមើលតាមនឹងបានទេបងប្អូនណាវាតំណងមែនតើអញ្ចឹងខ្ញុំក៏យកវីដេអូនេះមកឲ្យបងប្អូនមើលថតឲ្យបងប្អូនបានមើលអញ្ចឹងនេះពងអានេះពងអូទ្រីសមានពងកងានអីចឹងបងប្អូនអូអានេះគ្រឿងបំពងមានដលងមានជើងមាន់អីចឹងទៅមើលទៅបងប្អូនតំណងមែនតើតោះកន្លែងនេះកន្លែងនិយាយទីតាំងបងប្អូនណាកន្លែងទីតាំងឥឡូវបងប្អូនមើលទីតាំងទាំងអស់គ្នានេះទីតាំងផ្សារបងប្អូនមើលទាំងអស់គ្នាទៅOK តោះចូលមើលផ្សារនេះទាំងអស់គ្នាបងប្អូននៅខាងប្រទេសចិនណាអញ្ចឹងបងប្អូនមកខាងស្រុកចិនកុំរំលងផ្សារនេះបងប្អូនអាច search ផ្សារនេះមកបានវាតំណងមែនតើបងប្អូនផ្សារគេប្រជុំជនហើយវាលក្ខណៈមិនទីក្រុងពេកហើយក៏មិនជនបទពេកដែរវាមកល្មមបងប្អូនណាអញ្ចឹងដូចទីរួមខេត្តអីចឹងបងប្អូនមើលតំណងមែនតើមនុស្សម្នាពេលថ្ងៃក៏មានពេលថ្ងៃល្ងាចពេលយប់អីបងប្អូនគេលក់សឹងតែ24ម៉ោងនៅក្នុងផ្សារនេះបងប្អូនណាអានេះសិស្សសាលាអីចេញពីរៀនហើយសិស្សសាលាគេស្លៀកឈុតពណ៌ខៀវបងប្អូនណាក្បាត់កពណ៌ក្រហមចេញមកបងប្អូនសិស្សសាលានៅចិននេះដបងសាលាបងប្អូនគេលក់នៅនៅតាមដបងសាលារៀនហ្មងមហូបគេនេះតំណងមែនតើឥឡូវយើងចាប់ផ្ដើមទៅមើលកន្លែងលក់ម្ហូបទាំងអស់គ្នាកន្លែងនេះកន្លែងសិស្សសាលាពេលថ្ងៃទៀតបងប្អូនតិចទៀតនាំបងប្អូនទៅមើលកន្លែងលក់ម្ហូបប្លែកៗអញ្ចឹងបងប្អូនអាចមើលតាមវីដេអូនេះបានលក្ខណៈគេច្នៃលក់បែបតាក់ទាញតាក់ទាញបងប្អូនណានេះមើលតំណងមែនតើអានេះគេហៅស៊ុបព្រាបបងប្អូនណាស៊ុបព្រាបស៊ុបមាន់នេះគេដាក់រូបភាពប៉ុន្តែមាន់នេះក្នុងហ្នឹងបងប្អូនគេលក្ខណៈថាច្នៃ business គេឲ្យវាតាក់ទាញបងប្អូនណាគេធ្វើឲ្យតាក់ទាញអញ្ចឹងខាងស្រុកចិនគឺគេពូកែខាងលក្ខណៈថាច្នៃធ្វើមិនឲ្យតាក់ទាញភ្នែកឲ្យប្លែកនេះដូចខាងនេះអញ្ចឹងបងប្អូននេះមួយចាននេះវា5ដុល្លារជាង5ដុល្លារចុច32សេនមួយចានស៊ុបមិញហ្នឹងអញ្ចឹងវាមានចានជាឈុតជាឈុតគេបងប្អូនអានេះកន្លែងសាច់អាំងតំណងមែនទែនគេធ្វើបែបលក្ខណៈថា premium កន្លែងនេះ premium បងប្អូនអត់ដូចវីដេអូមុនមុនលក្ខណៈចង់ចង់ចង់ជនបទណានិយាយចង់ចេញបងប្អូនអធិស្ឋានផងហើយមើលតំណងមែនតើបងប្អូនអើយតំណងតំណងមែនតើហុយហុយអូអាមានអាពងម៉ុងហ្គូលីមានសាច់អីអូតំណងហើយនេះក្បាលពពែបងប្អូនណាអូជាតិមែនតើអញ្ចឹងបងប្អូនជួយ Subscribe Channel ខ្ញុំម្នាក់មួយផងបងប្អូនណាជួយ Like ជួយ Comment ម្នាក់មួយផងបើសិនជាបងប្អូនចូលចិត្តវីដេអូបែបនេះអញ្ចឹងអរគុណច្រើនអញ្ចឹងយើងទៅតវីដេអូយើងទាំងអស់គ្នាបងប្អូនមើលតំណងបងប្អូនអើយក្បាលពពែនេះគេដាក់ដាក់ស្ងោស៊ុបហើយគេប្រឡាក់គ្រឿងគ្រឿងងជាតិជាតិជាតិមែនតែនសំបីតែខ្ញុំបយសលេងបដ ாய் ខ្ញុំលេបទឹកមាត់បដើបងប្អូនណាវាតំណងពេកមើលបងប្អូនវាធ្វើលក្ខណៈឲ្យចេញមក premium ហ្មងវាលក្ខណៈថាយើងមើលទៅវាគួរឲ្យចង់ញ៉ាំបងប្អូនមើលទៅតំណងមែនតែនហ្មងសាច់គេឡើងភាគច្រើនអត់សូវឃើញសាច់គោអត់សូវប្រើសាច់គោបងប្អូនណាហើយនៅខាងស្រុកចិនគេគេចូលចិត្តសាច់ជ្រូកព្រោះអីតិចតិចអញ្ចឹងទៅគេចូលចិត្តហូបខ្លាញ់ហូបខ្លាញ់ច្រើនដូចខាងរុស្ស៊ីអញ្ចឹងបងប្អូនជាក់ជាក់គេចូលចិត្តហូបជាតិអាល់កុលច្រើនណារុស្ស៊ីជាតិអាល់កុលហូបខ្ពស់ខ្ពស់មិនដូចនៅស្រុកយើងអីតិចតិច3.4ចុចហ្នឹងឯងអឺនៅខាងរុស្ស៊ី10ចុចឡើងបងប្អូនព្រោះអីតិចគេអញ្ចឹងគេប្រជាជនគេគឺតម្រូវឲ្យយើងហូបអឺឲ្យឲ្យជាតិអាល់កុលខ្លាំងទៅវាវាក្តៅក្នុងអញ្ចឹងទៅវាវាត្រជាក់នៅខាងក្រៅអញ្ចឹងវាមានកម្ដៅគ្រប់គ្រាន់បងប្អូនបើសិនជាយើងហូបត្រជាក់ថែមទៀតហើយធម្មតាធម្មតាដូចនៅស្រុកយើងនឹងអាចនឹងកកបងប្អូននេះតម្លៃជ្រូកគេបងប្អូនចៅខ្ញុំដាក់បងប្អូនមើល0អឺប្រហែល9រៀលមកមកក្នុង1គីឡូនេះមួយចាននេះកន្លះគីឡូបងប្អូនចូលមួយចាននេះតោះយើងទៅមើលទៀតទៅមើលកន្លែងនេះនេះពពែបងប្អូនណាកន្លែងពពែអូតំណងមែនទែនសាច់ពពែមើលសាច់ភ្លៅឯងបងប្អូនអូជាតិជាតិ ជាមពពែហ្នឹងបងប្អូនគេដាក់ធ្វើមើលដុតគេតំណងមែនតើបងប្អូនអើយឆ្ងាញ់អានេះបាយលក្ខណៈបាយដូចបាយប៉ាគីស្ថានដូចបាយឥណ្ឌាបងប្អូនបាយដៃគេធ្វើឲ្យដូចអារ៉ាប់អឺពពែជាមអីហ្នឹងគេធ្វើយ៉ាងគេធ្វើខ្ទះធំធំអញ្ចឹងបាយគេឆាចូលគ្នាហើយគេដាក់ដាក់សាច់ចូលកែគេដាក់ពពែពីលើក៏បានអូតពីលើក៏បានដែរបងប្អូនអើយអាចខ្ញុំនឹងព្យាយាមឲ្យទៅថតអាវីដេអូណាដែលអើយបាយបាយអារ៉ាប់បងប្អូនអានេះមួយចាននេះគេលក់មួយចានគិតដុល្លារ3.89ដុល្លារមួយចានបាយនេះអានេះកន្លែងស៊ុបកន្លែងស៊ុបអឺមានពងម៉ុងហ្គូលីមានគ្រឿងសមុទ្រមានអឺប៉ែមានជាមអីចឹងបងប្អូនសាច់អូមើលតំណងមែនតើបងប្អូនអើយមើលជាតិមែនតើគេធ្វើធ្វើឲ្យតាក់ទាញបណ្ដោយបងប្អូនឃើញហើយគឺមិនថាដើររំលងអត់កើតបងប្អូនចឹងបងប្អូនមកអឺកុំឲ្យរំលងទីនេះបងប្អូនហើយផ្សារនេះមើលទៅម្ហូបគេអនាម័យហើយមើលទៅតំណងតំណងមែនតើបងប្អូនធ្វើភ្លាមភ្លាមសាច់សាច់អីពេញពេញចាននេះមួយចានអត់ថ្លៃបងប្អូន1ដុល្លារចុច39សេនស្មើនឹង10យួនអញ្ចឹងមួយចាននេះអត់អត់ថ្លៃទេបងប្អូនស៊ុបវានេះមួយចានមកតាគាត់ហូបឆ្ងាញ់មែនតើមើលទៅតំណងមកគាត់ក្តៅក្តៅហុយហុយមេឃភ្លៀងទេបងប្អូនមើលជាតិមែនតើបងប្អូនអើយអូតោះបងប្អូនហើយយើងទៅដើរមើលកន្លែងផ្សេងផ្សេងទៀតនាំបងប្អូនទៅមើលបានច្រើនកន្លែងនេះដើរតាមផ្លូវបងប្អូនហើយផ្សារគេស្អាតបងប្អូនមើលអត់គេឡើងរៀបមកចេះគ្មានសម្រាមអីមួយបងប្អូនផ្សារអ្នកលក់គេថែអនាម័យអញ្ចឹងទាំងអ្នកលក់ទាំងអ្នកទិញគេព្យាយាមធ្វើមិនឲ្យ premium ឲ្យវាភ្ញៀវទេសចរតាក់ទាញហ្នឹងបងប្អូនគេទីក្រុងគេធំដែរគេមានអ្នកអនាម័យគេចាំបោសចាំអីចឹងបងប្អូនណាហើយឡើយនេះនំនេះបងប្អូនស្គាល់អត់នេះដូចឆ្អឹងញនីជ្រូកចឹងគេធ្វើគេដាក់ឲ្យដុតនឹងក្នុងឡគេចឹងហ្មងតែពិតម្សៅបងប្អូនម្សៅឯនេះអញ្ចឹងមើលតំណងតំណងទេបងប្អូននៅស្រុកខ្មែរយើងប្រហែលជាអត់មានលក់ទេបងប្អូនប្រភេទនេះខ្ញុំអត់ដែលឃើញបើសិនជាបងប្អូនណាដែលគាត់បានធ្លាប់ឃើញប្រភេទនេះបងប្អូនជួយ comment ម្នាក់មួយផងខ្ញុំអត់ធ្លាប់ឃើញពីមុនទេបងប្អូននេះមកគេធ្វើតំណងតំណងមែនតើដុតជ្រក់ខ្លាញ់ទឹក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 ហ្មងអានេះម្សៅមែនប៉ុន្តែធ្វើលក្ខណៈធ្វើដូចដុតឆ្អឹងឆ្អឹងជំនីជ្រូកបងប្អូននេះគេទិញបងប្អូនគេចាប់ដើមឆ្អិនគេគេដាក់លក់នេះបងប្អូនមើលតំណងមែនតើតំណងញ៉ាំបងប្អូននេះគេធ្វើឆ្អឹងជំនីជ្រូកគេដូចញាត់ឆ្អឹងជំនីជ្រូកប៉ុន្តែម្សៅដុតក្នុងនឹងគេមានគ្រឿងមានសាច់អីក្នុងនឹងគេរុំហើយស្រែកនេះបងប្អូនខ្ញុំថតឲ្យមើលច្បាស់នេះនេះនេះមើលមើលតំណងមែនតើជ្រក់ខ្លាញ់នឹកនឹកមកបងប្អូនជ្រក់ទឹកនោះនោះនោះមើលមើលទៅក្រោមអានេះគេដុតភ្លើងបងប្អូនដាក់ខ្ជុងដុតនៅក្នុងហ្នឹងហ្មងតំណងមែនតើបងប្អូនអើយនេះគេចាប់ផ្ដើមឲ្យឆងទៀតហើយអានេះគេដាក់លក់អានេះឆ្អិនគេដាក់លក់អានេះចិត្តឆ្អិនគេចាប់ផ្ដើមឲ្យឆងទៀតឡើយបងប្អូននំនេះបងប្អូនណាស្គាល់ឈ្មោះអត់គេហៅនំអីបងប្អូនអាចជួយ comment ប្រាប់ខ្ញុំម្នាក់មួយផងបងប្អូនដែលធ្លាប់ញ៉ាំនំនេះនេះនេះបងប្អូនមើលរបៀបគេដោះរបៀបរបៀបគេឲ្យជោកដាក់ក្នុងអីនេះគេក្នុងអីវែកវែកគេធំបងប្អូនណាវែកនេះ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 មើលគេធ្វើដាក់មកបងប្អូនតំណងមែនតើដូចដូចសម្បុកជាកម្មជាប់ហើយមកចំហៀងចំហៀងចឹងហើយដុតដល់ឡើងក្រហមមើលទៅតំណងមែនតើបងប្អូនឈ្ងុយលក្ខណៈដុតភ្លាមភ្លាមម្សៅចឹងទៅវាឈ្ងុយណែបងប្អូនគេចាប់ដើមយកមកទៀតហ្នឹងអានេះឆ្អិនឆ្អិនបដាបដាហើយនេះតំណងបងប្អូនមើលឲ្យលេបទឹកមាត់នេះអឺអត់ថ្លៃទេបងប្អូនមួយបើគិតជាមួយ0.35សេន2 2.5យួនអញ្ចឹងវាចូលមួយ1000ជាងលុយខ្មែរយើងនេះមានឆ្នូលមានអីគេមកតំណងមែនទេបងប្អូនតំណងជាតិក្តៅក្តៅហុយហុយតោះយើងទៅមុខទៀតបងប្អូនទៅដើរមើលកន្លែងផ្សេងទៀតនាំបងប្អូនដើរមើលបានច្រើនទៀតក្នុងវីដេអូនេះហើយនឹងព្យាយាមមកកន្លែងថ្មីថ្មីនេះកន្លែងស៊ុបបងប្អូននេះនេះឆ្នាំងស៊ុបគេអូតំណងមែនទែនជាតិមែនទែនបងប្អូនអើយបងប្អូនមកសាកជាមួយខ្ញុំអស់គ្នានេះចាំមើលចាំមើលបើកឲ្យឆ្នាំងស៊ុបឲ្យមើលនេះនេះហុយហុយតំណងបងប្អូននេះឆ្នាំងស៊ុបគេដាក់បែកពេងហ្នឹងហ្មងបងប្អូនណាទឹកស៊ុបនេះអូមកមកមកស៊ុបមួយឆ្នាំងហ្នឹងអឺមាន3ដុល្លារចុចជាចុច70ជាងមាន4ដុល្លារចុច17អីចឹងមានតម្លៃតាមហ្នឹងបងប្អូនណានេះនេះនេះឆ្នាំងស៊ុបគេដាក់នៅនៅលើភ្លើងបងប្អូននៅលើភ្លើងក្តៅក្តៅហុយហុយនេះនេះមកកន្លែងទូឯកយើងបងប្អូនអើយនេះតំណងមែនតែនក្រែមគេចូលក្រែមហើយនេះនេះនេះអូទឹកដោះគោនេះអូលយមែនតែនអូអែមអែមមែនតែនបងប្អូននេះទឹកដៃមិនធម្មតាបងប្អូនទឹកដៃតំណងមែនតែន កន្លែងការ៉េមគេបងប្អូននេះមិនមែនស៊ុបទេណានេះគេចាប់ដើមដាក់ចូលម៉ាស៊ីនគេដាក់បិទកັບអីតំណងរបស់គេមែនតើនេះលក្ខណៈគេធ្វើទីផ្សារបងប្អូនគេធ្វើយកជំនាញទីផ្សារនេះនេះភេសជ្ជៈហើយមួយកែវបាតមិញដាក់លីដោះគោឲ្យជោកអាតកកនោះបងប្អូនតកកនេះចាំមើលគេជោកបងប្អូនណាចាំមើលគេគេគេចាំងនេះនេះនេះកន្លែងតកកហ្នឹងអញ្ចឹងគេចាំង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 អាហ្នឹងហើយគេដាក់ទឹកដោះគោចូលហើយគេដាក់កវត្តឡើងលើអញ្ចឹងហ្មងបងប្អូននេះនេះនេះអានេះគេធម្មតាគេក្លុកតែនេះអត់ទេអឺគេធ្វើទីផ្សារបងប្អូនណាអូតំណងមែនតើអែមអែមទឹកដៃបងប្អូនមិនធម្មតាទេអត់ឲ្យកពុបមកតំណក់ទេមើលទៅមើលតំណងមែនតើនេះនេះនេះតកនេះគេចាំងអាតកហ្នឹងបងប្អូនលក្ខណៈយើងធ្វើ business ធ្វើឲ្យប្លែកឲ្យតាក់ទាញបងប្អូនណាទោះរបស់ហ្នឹងសាមញ្ញមិនតែយើងឆ្នៃធ្វើមិនឲ្យឲ្យវាទៅជាភាពតាក់ទាញវិញអញ្ចឹងគឺគឺល្អបងប្អូនយើងធ្វើធ្វើមិនទីផ្សាររបស់យើងឲ្យដើរហ្មងសម្រាប់បងប្អូនគាត់ចង់លក់ដូរចឹងបងប្អូនមើលវីដេអូនេះបងប្អូនអាចសិក្សាពីវីដេអូនេះបានបងប្អូនជួយ like ជួយ share ជួយ subscribe channel ខ្ញុំម្នាក់មួយផងបងប្អូនណាខ្ញុំនឹងព្យាយាមចែករំលែកការលក់ដូរនៅខាងស្រុកគេឲ្យប្លែកៗបងប្អូនអាចជួនកាលទៅត្រូវចិត្តអីបងប្អូនចង់លក់ដូរអីទៅមួយយ៉ាងដែរបងប្អូនណាវាវាមួយយ៉ាងបងប្អូនបងប្អូននេះនេះយើងអាចរៀនធ្វើសិនបងប្អូនណាមិនមែនទៅដល់យើងបើកភ្លាមយើងអត់ចេះគប់ហ្នឹងក៏ពុបអស់ហើយទឹកដោះគោលាយមួយគេគេធ្វើនេះភេសជ្ជៈបងប្អូនណានេះគេមានថែមគេដាក់អូនេះនេះនេះទឹកដៃយន្តធម្មតាបងប្អូននេះបត់សោតមិនតិចឆ្នាំបងប្អូនអញ្ចឹងមកកែវកែវនោះបើសិនជាយើងអត់ចេះកពុបអស់បងប្អូននេះមកគប់ឡើងលើគប់ចុះគប់ឡើងចុងក្រោយសល់តែការតទេអញ្ចឹងតំណងមែនតើបងប្អូនអើយនេះនេះនេះរបៀបគេរកស៊ីអញ្ចឹងបងប្អូនហើយអាចរៀនសូត្របានមើលតាមតំណងរបស់គេមែនតើបងប្អូននេះនេះគេធ្វើទៀតឲ្យដាច់បងប្អូនណាមើលអ្នកអ្នកឈរចាំថតអ្នកឈរចាំហើយអត់ថ្លៃទេអ្នក0.0.69សេនណាអញ្ចឹងវាស្មើនឹង2500បងប្អូនណាបើ0.75សេនវាស្មើនឹង3000អញ្ចឹងយើងគិតថា2500ចុះមួយកែវហ្នឹងវាអត់ថ្លៃបងប្អូនគិតជាលុយខ្មែរយើងលក់គេលក់ក្នុងមួយថ្ងៃបានប្រហែលកែវអាហ្នឹងអត់ដឹងទេបងប្អូនប៉ុន្តែតម្លៃវាគួរសមហើយថោកសមរម្យមែនតើបងប្អូនអញ្ចឹងមកដល់កន្លែងនេះនេះដល់កន្លែងនំទូគីបងប្អូនណាកន្លែងគេបំវិលសាច់អាំងបងប្អូនធ្លាប់ឃើញវីដេអូមុនណានេះនំនេះដើមកំណើតគឺគេហៅនំទូគីបងប្អូនណានេះហាអាសាច់អាំងបវលហើយគេដាក់មាន steak មានអីចឹងគេដាក់មាននំប៉័ងមានអីចូលគ្នាចឹងហើយមានដលងចៀនដលងអីចឹងចូលគ្នាអូតំណងរបស់គេមែនតើបងប្អូនចឹងសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងឯងបងប្អូនណាចាំជួបគ្នានៅវីដេអូក្រោយនេះខ្ញុំនឹងដាក់ភាគបន្តឲ្យបងប្អូនមើលវីដេអូនេះមានភាគបន្តវែងពេកខ្ញុំខ្ជិលអឺដាក់ទាំងវែងទៅឲ្យបងប្អូនមើលម្ដងម្តងម្ដងម្តងទៅកុំឲ្យខាត់ពេលវេលាបងប្អូនយូរអញ្ចឹងអរគុណច្រើនបងប្អូនចាំជួបគ្នាវីដេអូក្រោយ bye bye.